គប់នៅជាទីមេត្រីឆ្លងកាត់ការប្រកួតយ៉ាងស្វិតស្វាញពេញ5ទឹកចៅក្រមទាំង5រូបសម្រាប់ក្បាលបន្ទោចៅឈ្នះដោយសំឡេងមិនឯកច្ឆាន4-1ដូច្នេះជ័យជម្នះបានទៅលើកីឡាករបង្កើក្រហមហ៊ុនអៀនឡៃ